បាទសូមជំរាបសួរនិងសួស្តីដល់បងប្អូនដែលកំពុងតាមដានទស្សនានៅវីដេអូរបស់ខ្ញុំបាទនៅក្នុងវីដេអូនេះគឺខ្ញុំនឹងបង្ហាញបងប្អូនពីរបៀបក្នុងការដកលុយបាទចេញពីកម្មវិធីមួយដែលមានឈ្មោះថា gogoal បាទកម្មវិធីនេះគឺយើងអាចរកលុយពីវាបានដោយការលេងហ្គេមនៅក្នុងកម្មវិធីហ្នឹងអញ្ចឹងកាលណាដែលបងប្អូនចុះឈ្មោះភ្លាមគឺបងប្អូននឹងទទួលបានទឹកប្រាក់ free បាទចំនួន$1ហើយបងប្អូនទទួលបានកាក់បាទគឺចំនួន2000កាក់ផងដែរដែលកាក់ដែលបងប្អូនទទួលបាននេះគឺយើងអាចយកមកលេងនៅក្នុងកម្មវិធីនេះបានបាទហើយការលេងនៅក្នុងកម្មវិធីនេះគឺបាទមានកន្លែងដែលយើងអាចលេងបានច្រើនបាទទី1គឺកន្លែងនេះបាទកន្លែង Super Cup នេះអានេះគឺពាក់ព័ន្ធទៅនឹងការភ្នាល់បាល់បាទអញ្ចឹងបងប្អូនអាចយកកាក់របស់បងប្អូនយកមកភ្នាល់បាល់នឹងបានហើយកាលណាបងប្អូនលេងឈ្នះកាន់តែច្រើនបាទបើសិនជាបងប្អូនលេងហ្គេមនៅក្នុងនឹងច្រើនគឺបងប្អូនអាចទទួលបាននៅរង្វាន់ខ្លះដែរបាទអាចទទួលបានជាទឹកប្រាក់អីចឹងណាព្រោះថាវាមាន mission បាទមានបេសកកម្មដែលវាកំណត់ឲ្យយើងដែរអញ្ចឹងមានបេសកកម្មខ្លះគឺ100យើងលេង100ដងយើងទទួលបានជួនកាលបានទឹកប្រាក់10សេនអីចឹងទៅបាទជួនកាលបានទឹកប្រាក់50សេនអីចឹងដែរបាទហើយបន្ទាប់មកទៀតបាទនៅត្រង់កន្លែងនេះគឺបាទពាក់ព័ន្ធទៅនឹងលេងឡូតូបាទលេងឡូតូលេងអីហ្នឹងបងប្អូនអាចសាកល្បងលេងនៅក្នុងហ្នឹងណាបាទពួកខ្ញុំធ្លាប់បានលេងដែរឥឡូវខ្ញុំបង្ហាញពីរបៀបក្នុងការភ្នាល់បាល់ទេសិននេះបងប្អូនចុចនៅត្រង់កន្លែងនេះដើម្បីធ្វើការភ្នាល់បាល់យើងចុចមកបាទហើយនេះគឺជាការភ្នាល់យើងអាចចុចទៅលើគូណាមួយដែលយើងគិតថាឈ្នះអញ្ចឹងណាបាទអញ្ចឹងពេលដែលបងប្អូនចង់ចាក់ឧទាហរណ៍ថាបងប្អូនចង់ចាក់អ៊ីតាលីឬក៏ប្រេស៊ីលហ្នឹងគឺជាវគ្គផ្ដាច់ព្រាត់អញ្ចឹងយើងចាក់វាមកបាទយើងចាក់លើវាហើយបន្ទាប់មកបងប្អូនរងចាំបាទរងចាំដល់នាទីនេះគឺវាដល់0បន្ទាប់មកគឺគេនឹងធ្វើការប្រកួតបាទប្រកួតអញ្ចឹងណាហើយការចាក់នេះបងប្អូនចាក់ចាប់ពី2000កាក់ឡើងទៅបាទចាប់ពី2000កាក់ឡើងទៅហើយខ្ញុំធ្លាប់លេងហើយបាទពេលខ្លះទៅក៏ចាក់ត្រូវបាទពេលខ្លះទៅក៏ចាក់ខុសបាទអូខេនេះគឺការប្រកួតគឺចាប់ផ្ដើមហើយបាទឥឡូវគឺប្រេស៊ីលបាន1គ្រាប់ហើយបាទអ៊ីតាលីមិនទាន់ទេឥឡូវប្រេស៊ីលបាន3ហើយ4បាទអញ្ចឹងគឺប្រេស៊ីលបាទស៊ីដាច់ហើយបាទស៊ីដាច់អ៊ីតាលីអញ្ចឹងប្រេស៊ីលឈ្នះបាទអូខេអញ្ចឹងនៅពេលដែលប្រេស៊ីលឈ្នះគឺយើងទទួលបានកាក់ដែរគឺយើងចាក់2000កាក់បាទយើងទទួលបាន3200កាក់អញ្ចឹងយើងចំណេញបាន1200កាក់បាទអញ្ចឹងបងប្អូនអានេះគឺពាក់ព័ន្ធទៅនឹងការភ្នាល់បាល់ហើយបងប្អូនអាចមើលទៅលើឡូតូអីផ្សេងទៀតណាហើយខាងក្រោមនេះក៏មានហ្គេមផ្សេងទៀតដែរបាទដូចហ្គេមនេះអីគឺយើងអាចលេងវាបានបងប្អូនចុច go មកបាទបងប្អូនចុច go លើវាមកបាទនេះបងប្អូនអាច spin បាទអាច spin ណារាល់ការ spin ម្ដងបងប្អូនត្រូវចំណាយ2000កាក់អញ្ចឹងយើង spin ទៅបាទអញ្ចឹងរាល់នៅពេលដែលបងប្អូន spin កាន់តែច្រើនគឺបើសិនជាបងប្អូនឈ្នះគឺកាក់របស់បងប្អូនកើនហើយ mission របស់បងប្អូនក៏កើនដែរអញ្ចឹងណាឥឡូវមិញគឺខ្ញុំបាន3000កាក់បាទអញ្ចឹងគឺឈ្នះអូខេអញ្ចឹងក្រោយពីបងប្អូនធ្វើការលេងហ្គេមនៅក្នុងនឹងឧទាហរណ៍ថាបងប្អូនលេងរួចហើយបាទបងប្អូនក៏លេខមើលផ្នែកខាងលើបាទនេះរេងបាទរេងនេះគឺពាក់ព័ន្ធទៅនឹងបាទចំណាត់ថ្នាក់បាទចំណាត់ថ្នាក់អ្នកដែលគេបានចំនួនទឹកប្រាក់ប៉ុន្មានបងប្អូនមើលរេងនឹងទៅបាទហើយបន្តមកទៀតត្រង់កន្លែង mission បាទត្រង់កន្លែង mission ហ្នឹងគឺបាទបងប្អូនអាចទទួលបានជាទឹកប្រាក់ឬក៏ការលើកទឹកចិត្តបាទដូចអានេះអីនេះឃើញទេបងប្អូនឃើញទេបាទឃើញកលិចត្រង់នេះណាបងប្អូនចុចនៅត្រង់កន្លែងហ្នឹងទៅគឺបងប្អូនទទួលបាននៅ2000កាក់បន្ថែមទៀតហើយនឹង EXP នេះគឺសម្រាប់យកទៅប្រើនៅពេលដែលយើងធ្វើការ upgrade level បាទអញ្ចឹងបងប្អូនចុច confirm បាទអញ្ចឹងនេះបន្តមកទៀតបើសិនជាក្នុងមួយថ្ងៃហ្នឹងបងប្អូនលេង100 game មានន័យថាលេង100ដងណាបាទធ្វើការភ្នាល់បាល់100ដងឬក៏លេងឡូតូ100ដងក្នុងមួយថ្ងៃហ្នឹងបាទបងប្អូននឹងទទួលបានទី1គឺនេះទឹកប្រាក់20សេនហើយនឹង EXP នេះគឺបាន20អញ្ចឹងគឺបានច្រើនបាទហើយនេះគឺការប្រកួតបើសិនជាបងប្អូនរើសយកការប្រកួតមួយបាទគឺបងប្អូននឹងទទួលបានទឹកប្រាក់5សេនអញ្ចឹងការរកលុយជាមួយនឹងកម្មវិធីហ្នឹងគឺបាទឲ្យតែបងប្អូនលេងហ្គេមឲ្យបានច្រើនគឺបងប្អូននឹងទទួលបានទឹកប្រាក់ជារហូតតែម្ដងអញ្ចឹងណាបាទនេះឃើញទេបាទគឺសិតតែកន្លែងដែលបងប្អូនអាចមើលទៅនឹងយល់ពីធ្វើម៉េចឲ្យបានលុយនៅក្នុងហ្នឹងហើយ
បាទហើយបន្តមកទៀតបាទបន្តមកទៀតត្រង់កន្លែង grow នេះដដែលបាទនេះត្រង់ខាងលើមិញ user អានេះ grow បងប្អូនចុចទៅនេះបងប្អូនអាចមើលបាននៅពេលដែលបងប្អូនធ្វើការ log in បាទចំនួន7ថ្ងៃសំទោសបាទដល់10ថ្ងៃគឺបងប្អូននឹងទទួលបានទឹកប្រាក់ free បាទចំនួន$10 សេនបាទ10សេនហើយអានេះគឺ30ថ្ងៃបងប្អូនទទួលបាន50សេនបន្តទៀតឃើញទេបាទគឺយើងទទួលបានប្រាក់បាទប្រាក់រហូតឲ្យតែបងប្អូនព្យាយាមលេងហ្គេមនៅក្នុងហ្នឹងបាទហើយបន្តមកបាទត្រង់កន្លែង mission នឹងដដែលបាទត្រង់កន្លែង mission នឹងដដែលបងប្អូនក៏អាច check ប្រចាំថ្ងៃដែរនេះ check ខាងលើហ្នឹងណាអញ្ចឹងថ្ងៃទី1ទី2គឺបងប្អូនបានជាកាក់ថ្ងៃទី3បងប្អូនទទួលបានទឹកប្រាក់បាទ10សេនថ្ងៃទី5គឺ30សេននិងថ្ងៃទី7គឺបាន50សេនអញ្ចឹងណាបាទអញ្ចឹងគឺបានលុយរហូតរាល់ការចូល check in នៅក្នុងកម្មវិធីហ្នឹងអញ្ចឹងបងប្អូនខ្ញុំគិតថាបងប្អូននឹងយល់ពីរបៀបក្នុងការលេងហើយបើសិនជាបងប្អូនចង់ដឹងពីរបៀបក្នុងការចុះឈ្មោះលេងយ៉ាងម៉េចនោះបាទបងប្អូនអាចមើលទៅលើវីដេអូដែលស្ថិតនៅខាងក្រោមខ្ញុំដាក់ link វីដេអូបាទសម្រាប់ឲ្យបងប្អូនមើលទៅដើម្បីដឹងពីរបៀបក្នុងការចុះឈ្មោះរកលុយណាបាទហើយលេខកូដណែនាំគឺខ្ញុំនឹងដាក់នៅលើវីដេអូហ្នឹងដើម្បីឲ្យបងប្អូនបញ្ចូលលេខកូដណែនាំទៅគឺបងប្អូនទទួលបានទឹកប្រាក់បាទ$1អូខេអញ្ចឹងមកដល់ត្រង់កន្លែងនេះបាទដើម្បីដកលុយបាទបងប្អូនចុចនៅត្រង់កន្លែងនេះរូប logo របស់យើងនេះណារូប profile យើងបាទបងប្អូនចុចនឹងត្រង់នឹងមកបាទនេះគឺខ្ញុំបានធ្វើការ screenshot បង្ហាញជូនបងប្អូនណាបាទអញ្ចឹងនេះគឺទឹកប្រាក់របស់ខ្ញុំគឺបាន$10.95សេនបាទហើយអញ្ចឹងដើម្បីធ្វើការដកទឹកប្រាក់នេះបងប្អូនចុចនៅត្រង់រូបលុយនឹងតែម្ដងបាទចុចនៅលើលុយនឹងតែម្ដងបាទចុចលើវាមកបាទបន្តមកនេះគឺខាងក្រោមនេះគឺរាល់ប្រតិបត្តិការរបស់យើងទាំងអស់គឺវាបង្ហាញឃើញណាបាទនៅពេលដែល friend របស់យើងគាត់ធ្វើការតេស្តជោគជ័យយើងបាន14សេនអីហូហែអញ្ចឹងមានច្រើនណាបាទហើយនៅពេលដែលគេចុះឈ្មោះតាម link របស់យើងទទួលបាន5សេនតាមលេខកូដណែនាំរបស់យើងអញ្ចឹងណាបាទហើយឥឡូវយើងដកបងប្អូនចុច withdraw តែម្ដងមកបាទបងប្អូនចុច withdraw នៅត្រង់កន្លែងនេះណាចុចទៅបាទអញ្ចឹងមកដល់ត្រង់កន្លែងនេះគឺនេះវានឹងឃើញនៅត្រង់កន្លែងនេះឲ្យយើងតែម្ដងគឺគ្រីសណាបងប្អូនឃើញគ្រីសហ៎បាទអញ្ចឹងនៅត្រង់កន្លែងនេះគឺគ្រីសហើយនេះគឺជា email PayPal បាទ email PayPal របស់យើងណាបាទហើយបើសិនជាបងប្អូនចុះឈ្មោះគឺបងប្អូនត្រូវភ្ជាប់ជាមួយនឹង email PayPal របស់បងប្អូនតែម្ដងទៅដើម្បីឲ្យងាយស្រួលណាបាទហើយយើងបន្តមកទៀតបងប្អូនត្រូវចុចពាក្យថា confirm នៅខាងក្រោមនេះយើងអត់ចាំបាច់ចុចអីទេព្រោះវាគ្រីសឲ្យយើងស្រាប់ហើយបាទអញ្ចឹងបងប្អូនចុច confirm នៅត្រង់កន្លែងនេះមកបាទចុច confirm មកអូខេអញ្ចឹងបន្តមកទៀតបងប្អូនត្រូវចុចលើពាក្យថា bundle បាទ bundle បាទបងប្អូនចុចលើនឹងមកបាទបន្តមកគឺនៅត្រង់កន្លែងនេះគឺចេញប្រទេសគេបាទចេញប្រទេសគេអញ្ចឹងបងប្អូនត្រូវចុចសញ្ញាព្រួយដើម្បីរើសយកប្រទេសយើងណាបាទបងប្អូនចុចសញ្ញាព្រួយមកយក Cambodia ណាបាទបងប្អូនចុចសញ្ញាព្រួយនឹងមកបាទនេះគឺឲ្យចេញពាក្យថា Cambodia ហើយនៅត្រង់កន្លែងនេះគឺជាក្បាលលេខកូដរបស់យើងគឺ+855អូខេអញ្ចឹងនៅត្រង់កន្លែងនេះបងប្អូនត្រូវតែវាយបញ្ចូលលេខទូរស័ព្ទដៃរបស់បងប្អូនម្ដងទៀតបាទម្ដងទៀតណាបងប្អូនត្រូវវាយបញ្ចូលលេខទូរស័ព្ទដៃរបស់បងប្អូនមកបាទដូចខ្ញុំចឹងណានេះគឺខ្ញុំវាបញ្ចូលលេខទូរស័ព្ទដៃរបស់ខ្ញុំចូលណាបាទបន្ទាប់មកបងប្អូនត្រូវចុចពាក្យថា send បាទក្រោយបងប្អូនចូលត្រង់នឹងហើយបាទបងប្អូនចុច send បាទបងប្អូនចុច send មកអញ្ចឹងវានឹងចេញពាក្យថា captcha បាទ captcha អញ្ចឹងបងប្អូនត្រូវនេះត្រង់កន្លែងប្រឡោះនេះតារាងមួយនេះបងប្អូនត្រូវយកអក្សរខាងក្រោមនេះយកទៅបញ្ចូលនៅត្រង់កន្លែងនេះណាបាទបងប្អូនយកមកបញ្ចូលណានេះបងប្អូនមើលនេះវាមានអក្សរ KOL 8អញ្ចឹងទៅព្រោះបងប្អូនផ្សេងពីខ្ញុំអញ្ចឹងណាអញ្ចឹងបងប្អូនត្រូវយកអក្សរហ្នឹងយកមកបញ្ចូលនៅត្រង់កន្លែងនេះអញ្ចឹង KOL 8អញ្ចឹងមកបន្ទាប់មកបាទក្រោយពីបងប្អូនទៀងទាត់មើលឃើញតែត្រឹមត្រូវអស់ហើយបងប្អូនចុច confirm បាទបងប្អូនចុច confirm នៅត្រង់កន្លែងហ្នឹងអូខេអញ្ចឹងនេះគឺនាទីនេះគឺវាដើរបាទវាទុកពេលឲ្យយើង2នាទីហើយសារគឺវានឹងផ្ញើចូលមកកាន់ទូរស័ព្ទដៃរបស់យើងតែម្ដងអញ្ចឹងបងប្អូនត្រូវយកសារដែលគេផ្ញើចូលហ្នឹងយកមកបញ្ចូលនៅត្រង់កន្លែងហ្នឹងបាទដូចសាររបស់ខ្ញុំមើលខ្ញុំនេះបាត់ហើយបាទលុបបាត់ហើយអញ្ចឹងគឺគេផ្ញើលេខកូដមកចំនួន6ខ្ទង់នេះបាទពេលដែលគេផ្ញើមកបងប្អូនត្រូវចុចបញ្ចូលនៅត្រង់កន្លែងហ្នឹងណាបាទបញ្ចូលមកចំនួន6ខ្ទង់ហ្នឹងហើយធ្វើម៉េចកុំឲ្យលើស2នាទីណាកុំឲ្យលើស2នាទីសោះបាទបន្ទាប់មកបងប្អូនត្រូវចុចពាក្យថា bundle
បាទបងប្អូននៅចុចពាក្យថាបណ្ដលក្រោយពីបងប្អូនវាបញ្ចូលនៅលេខកូដចំនួន6ខ្ទង់នឹងរួចហើយបាទហើយបន្ទាប់មកគឺបងប្អូនមិនទាន់បានធ្វើការដកទេនេះព្រោះថាវាជាដំណាក់កាលនៃធ្វើការបំពេញទម្រង់មួយចំនួនបាទអញ្ចឹងម្ដងនេះគឺវានឹងចេញសារថ្មីអញ្ចឹងណាបាទចេញសារថ្មីអញ្ចឹងបងប្អូនត្រូវតែបាទចុច confirm បាទបងប្អូនត្រូវចុច confirm ម្ដងទៀតបាទបងប្អូនចុច confirm ម្ដងទៀតមកបាទចុចម្ដងទៀតបាទអញ្ចឹងនេះគឺនៅពេលដែលបងប្អូនចុច confirm ហើយបងប្អូនត្រូវចុច confirm ត្រង់នេះម្ដងទៀតបាទត្រូវចុចម្ដងទៀតមកហើយនៅពេលដែលបងប្អូនចុចនៅត្រង់កន្លែងនេះគឺវានឹងលោតពាណិជ្ជកម្មមួយបាទវាលោតពាណិជ្ជកម្មមកបងប្អូនត្រូវមើលពាណិជ្ជកម្មនឹងឲ្យចប់ណាឲ្យពាណិជ្ជកម្មនឹងវាចេញសញ្ញាខ្វែងបាទទើបជោគជ័យបើសិនជាបងប្អូនមើលពាណិជ្ជកម្មនឹងអត់ចប់ទេអត់ជោគជ័យទេគឺបងប្អូនមិនអាចដកទឹកប្រាក់នឹងបានទេគឺវាប្រកាសជាដាក់ fail ឲ្យយើងហើយអញ្ចឹងបងប្អូនត្រូវតែមើលឲ្យចប់ណាហើយទឹកប្រាក់ដែលយើងទទួលបានគឺ$9.50សេនបាទអញ្ចឹងគឺវាកាត់50សេនបាទអញ្ចឹងបងប្អូនចុចត្រង់កន្លែងហ្នឹងមកបាទអញ្ចឹងនេះបន្ទាប់មកគឺវានឹងប្រាប់ថា success ហើយក្រោយពីបងប្អូនមើលពាណិជ្ជកម្មមួយចប់បាទហើយចុចខ្វែងលើវាហ្នឹងទៅបាទគឺវានឹងចេញបែបនេះគឺ confirm បាទ confirm មានន័យថាយើងជោគជ័យត្រង់កន្លែងហ្នឹងណាអញ្ចឹងបងប្អូនចុច confirm មកគឺចប់ហើយបាទអញ្ចឹងទឹកប្រាក់របស់យើងគឺកាត់បាត់ហើយបាទគឺកាត់អស់$10អញ្ចឹងទឹកប្រាក់របស់យើងគឺនៅសល់95សេនបន្តទៀតបាទហើយការដកជាលើកបន្ទាប់គឺ$30បាទ$30អញ្ចឹងរបៀបក្នុងការដកលុយជាមួយកម្មវិធីហ្នឹងគឺមានលក្ខណៈប្លែកតិចណាប្លែកតិចហើយយើងអាចមើលពីប្រវត្តិបានបាទពីប្រវត្តិនៃការដកលុយបងប្អូនចុចនៅត្រង់កន្លែងរូបលុយនឹងដដែលមកបាទបាទអញ្ចឹងនេះគឺជាទឹកប្រាក់ដែលយើងបានធ្វើការដកគឺចេញពណ៌ក្រហមបាទគឺដក$10បាទអញ្ចឹងខ្ញុំគិតថាវីដេអូបង្ហាញបងប្អូនពីការដកលុយនេះសង្ឃឹមថាបងប្អូននឹងយល់ហើយបាទនឹងយល់ពីរបៀបក្នុងការដកអញ្ចឹងគឺមានលក្ខណៈសាំញ៉ាំបន្តិចណាបាទអញ្ចឹងនៅក្នុងវីដេអូនេះគឺខ្ញុំសូមបញ្ចប់ត្រឹមតែប៉ុណ្នេះបាទយើងនឹងជួបគ្នានៅវីដេអូក្រោយបន្តទៀតបាទបាយបាយ